ូនឹងរឿងប្រពុតតែមិនដឹងរឿងអីទេព្រោះទៅចូលមកបួសនៅលោកនេនឲ្យអសអានរួចទេបើបានអានរួចយល់ខ្លះអត់អីទេជាងកំនូគូអញ្ចឹងទៅសួរជាងថាញោមចុះមិនបានព្រះអង្គចុះពីចដើកែវមកចុះពីចដើកែវហ្នឹងមកមកដល់ឋានមនុស្សហ្នឹងតើចុះមកកាត់ប្រមាណឋាននេះអញ្ចឹងណាហើយគាត់ថាចដើហ្នឹងគឺគេលោកដែលចុះមកគឺចុះពីឋានតាវតឹងមកដល់ឋានមនុស្សហើយសួរថាចុះអាចដើហ្នឹងកាលពីសម័យហ្នឹងមានអញ្ចឹងមែនទេញោមហ្នឹងថាហេដូចគុនមានមែនគេធ្វើតឡើងរហូតដល់តាវតឹងហ៎ជាគំនូគេថាអញ្ចឹងហើយយើងក៏អត់ចាប់អារម្មណ៍ហ៎ជឿគាត់មកអូមែនណាចាញោមឥឡូវសម័យឥឡូវមិនខ្មិចបើចដើកែវហ្នឹងបើធ្វើឲ្យគេដោះទុកឯណាឬក៏មិនកាលនោះគេតមិនបានដល់តាវតឹងគាត់ចេះតែនិយាយពេលថាគាត់និយាយលេងសើចមកយើងក៏មិនដឹងហើយយើងក្មេងស្ដាប់ហើយទៅជាអញ្ចឹងទៅជាយល់ថាអូគេទៅពីតាវតឹងមកដល់ថាមនុស្សមិនដឹងប្រមាណគីឡូទេហើយគេធ្វើចដើសង់មិនខ្មិចទេណោះហើយមិនដឹងថាយ៉ាងណាចេះតែសម័យអញ្ចឹងចាំរឿងហ្នឹងមុនគេចាំរឿងហ្នឹងថាជាងប្រាប់អញ្ចឹងទៅជារឿងហ្នឹងដោះនៅក្នុងខួរក្បាលអញ្ចឹងបើថាពេលខ្លះញាតិញោមដែលមានក្មេងៗណាកូនចៅយើងដែលសួររឿងរ៉ាវប្រពុតណាខ្ញុំប្រាប់ឲ្យខុសអញ្ចឹងតែប្រាប់ឲ្យខុសអញ្ចឹងអាខួរក្បាលហ្នឹងចាំមុនគេហែព្រោះខួរក្បាលក្មេងដូចក្រដាសសអញ្ចឹងណាញាតិញោមដូចក្រដាសសអញ្ចឹងព្រោះដាក់អីភ្លាមគឺប្រឡាក់ភ្លាមហ្មងហើយប្រឡាក់ជាប់យូរទៀតអញ្ចឹងដោយខ្ញុំដាស់ថាភាពនៅលោកនេនអញ្ចឹងដាក់ភ្លាមអញ្ចឹងជាប់អញ្ចឹងហ្មងសួររហូតដល់ប្រអិននឹងមិនបានស្បែកខៀវប្រអិននឹងមុខខៀវអីអញ្ចឹងទៅហើយជាងនឹងគាត់ថាប្រអិនស្រុកប្រអិនសើខៀវទាំងអស់គឺមុខក៏ខៀវអីក៏ខៀវដែរអើហើយចេះនិយាយលេងសើចអីចេះចុះអត់ដឹងរឿងរ៉ាវនឹងពិតប្រកបទេហើយគាត់ចេះតែនិយាយកំ plaign លេងជាមួយយើងតែយើងក៏អត់ដឹងរឿងថាគាត់និយាយមិនព្រោះគាត់ជាងគូកំនូគិតថាគូបែបច្បាស់របស់គាត់ដែរអញ្ចឹងយល់អញ្ចឹងអញ្ចឹងបានថាពេលខ្លះញោមញោមប្រាប់ក្មេងៗយល់ដឹងរឿងអញ្ចឹងយើងប្រាប់ណាហើយជាពិសេសទៅដល់មើលរូបកំនូតាមពហិតាមសាលាឆាន់យើងស្ដាប់ហើយអញ្ចឹងទៅយើងទៅមើលរូបកំនូហ្នឹងឥឡូវព្រះអនុថាបច្ចៈអំបញ្ញមិញក្នុងសំណួរ118ហ្នឹងថាសម្បត្តិនិមិត្តមាន5ហើយសម្បត្តិនិមិត្តមាន5ប្រការហ្នឹងមុនការត្រាស់ដឹងបន្តិចហ្នឹងហើយការសម្បត្តិនិមិត្តហ្នឹងអញ្ចឹងមានហេតុមានភេទអីយ៉ាងណាអនុថារៀបរាប់បែបមិញឥឡូវនេះចូលសំណួរទី19ថាតើការសម្បត្តិនិមិត្តរបស់ព្រះបរមពោធិសត្វមុនការត្រាស់ដឹងបន្តិចហ្នឹងតើជាពពៈនិមិត្តប្លែកគ្នាដោយម្ដេចខ្លះក្នុងការដែលសម្បត្តិនិមិត្តទាំង5ប្រការរបស់ព្រះបរមពោធិសត្វនៃយើងក្នុងកាលនោះសូមព្រះអនុថែមេត្តាវិស័យជនីបើពិតព្រះមហាថែដល់ចម្រើននៅក្នុងសបិននិមិត្តទាំង5មុនពេលដែលព្រះអង្គបានត្រាស់ដឹងនឹងមានសេចក្តីផ្លាយគ្នាអញ្ចេះត្រង់ទី1ការផ្ទុំនៅលើផែនដីរបស់ព្រះបរមពោធិសត្វណាជាពពនិមិត្តនៃការបាននៅអនុត្តរសម្មាសម្ពោធិញ្ញាណគឺការត្រាស់ដឹងនឹងឯងព្រះសិរៈគឺប្រកាសរបស់ព្រះអង្គនឹងដកើយលើភ្នំហេមពៀនឬក៏ថាមានភ្នំហេមពៀនជាខ្នើយនេះគឺជាពពនិមិត្តណាបាននៅខ្នើយពលគឺសម្មាសម្ពុទ្ធញ្ញាណឬក៏សពញ្ញុតញ្ញាណរបស់ព្រះអង្គការសណ្ដោកព្រះហស្សនិងព្រះបាទចុះទៅក្នុងមហាសមុទ្រនោះគឺជាពពនិមិត្តនៃការសម្ដែងនៅធម្មចក្រកប្បវត្តនៈឲ្យប្រព្រឹត្តទៅដើម្បីបានជាប្រយោជន៍ដល់ពពួកមនុស្សបានជាប្រយោជន៍ដល់ពពួកនៃទេពតាទាំងឡាយហើយការផ្ទុំផ្ងារនៅលើផែនដីគឺជាពពៈនិមិត្តនៃការបានដាស់នៅសត្វឬក៏ដឹកនាំនៅវេនយសត្វដែលមានមុខផ្កាប់ចុះឲ្យផ្ងារឡើងមកវិញទៅដោយការឃើញនៅអរិយសច្ចធម៌កិរិយាផ្ទុំបើកព្រះនេត្រគឺជាពពនិមិត្តនៃការបាននៅទិព្វចក្ខុដែលធ្វើឲ្យព្រះអង្គដឹងអំពីចុតិដឹងអំពីបដិសន្ធិរបស់សត្វនៅក្នុងត្រៃភពនឹងឯងការបានឃើញនៅពន្លឺដរាបទៅដល់ភវកព្រំគឺជាពពនិមិត្តនៅជាពពនិមិត្តនៃអនាវរណញ្ញាណមានន័យថាជាពពៈនិមិត្តនៃការបាននៅញៀនដ៏ជ្រាលជ្រៅដែលមិនមានអ្វីមក
tư mực toal ban bỏ ông chong đăng nâu vây chong chriếp nâu vây có bỏ ông ban đăng ban chriếp nâu hai tầng lại nô nè ní cứ chia át ná vẹ rà nà nhiên tí bì đại bỏ ông trông khơi sâu chinh chiến đại đọc lệnh bì bệ nịa phì nô cứ chia bộ bệ nỉ mật xâm đai nâu át thang kì kì mẹ tàng phẩm bây đề miên xa mà tật thệ chia kháng đám สมาธิ ជាខាងចុងទី 3 ត្រង់ឃើញនៅដង្កូវដែលប្រែខ្លាយនោះដែលប្រែខ្លាយប្រែកាយដង្កូវប្រែកាយនោះគឺបានជាពពៈនិមិត្តនៃបរិស័ទទាំង 4 ពួកគឺភិក្ខុភិក្ខុនីឧបាសកឧបាសិកាដែលដល់នៅត្រៃសរណគមស្មើដោយជីវិតរបស់ខ្លួនទី 4 ត្រង់ឃើញនៅសត្វបក្សី ទាំង 4 ដែលមកអំពីទិសផ្សេងផ្សេងគ្នាហើយមកដល់ទីប្របាទទីរបស់ព្រះអង្គហ្នឹងក៏ប្រែក្លាយទៅជាមានពណ៌ដូចគ្នាទាំងអស់នោះគឺជាពពៈនិមិត្តនៃត្រកូល ទាំង 4 គឺក្នុងសម័យពុទ្ធកាលគឺមានត្រកូល4ត្រកូលខត្តយៈត្រកូលព្រាហ្មណៈត្រកូលសោត្រៈនិងត្រកូលវេស្យៈណាគឺអញ្ចឹង បក្សី ដែល មក ទាំង 4 ទិស នោះ គឺ ជា ពពៈនិមិត្ត នៃ ត្រកូល ទាំង 4 នឹង ឯង ហើយ ដែល ចូល មក ទៀប ប្របាទា របស់ ព្រះ អង្គ នោះ គឺ មាន ន័យ ថា ត្រកូល ទាំង 4 នឹង ឯង ដែល ចូល មក បួស មក ប្រព្រឹត្ត នៅ ព្រហ្មចរិយៈ ធម៌ តាម ធម៌ តាម វិន័យ ដែល ព្រះ អង្គ ទ្រង់ សម្ដែង ព្រះ អង្គ ទ្រង់ ដឹកនាំ ទី 5 ទ្រង់ ឃើញ ថា ព្រះ អង្គ ចង្រ្គំ នៅ លើ ភ្នំ លាមក មួយ ដ៏ ធំ ប៉ុន្តែ ប្របាទា របស់ ព្រះ អង្គ នឹង ឯង គឺ អត់ មាន ជាប់ ដោយ លាមក ទេ គឺ ជា ពពៈនិមិត្ត នៃ ចតុបច្ច័យ ដែល នឹង កើត ឡើង ដល់ ព្រះ អង្គ ពោល គឺ មាន ន័យ ថា ពេល ដែល ព្រះ អង្គ បាន ត្រាស់ ដឹង ហើយ បច្ច័យ 4 ចៃវរៈ បណ្ឌបាត សនាសនៈ គិលាន ភេសជ្ជៈ នឹង ប្រកាស ជា កើត ដោយ បរិបូរ ដោយ ព្រះ អង្គ មិន ចាំ បាច់ ខ្វាយ ខ្វល់ ព្រះ អង្គ អត់ មាន ខ្វះ ខាត ទេ ណា គឺ នឹង កើត មាន ទៅ ដល់ ព្រះ អង្គ ប៉ុន្តែ ព្រះអង្គអត់មានជាប់ជំពាក់នៅក្នុងបច្ច័យ 4 នឹងទេណាដោយប្របាទារបស់ព្រះអង្គដែលថាជន់លើលិមួកហើយក៏ប៉ុន្តែព្រះអង្គអត់មានជាប់លិមួកនៅជើងនឹងទេគឺព្រះអង្គទ្រង់គង់អាស្រ័យនៅបច្ច័យ 4 ដែលព្រះមហាក្សត្រដែលសទ្ធិកហបតីដែលបរិស័ទនឹងបូជាដល់ព្រះអង្គប៉ុន្តែព្រះអង្គអត់មានជាប់ជំពាក់នៅក្នុងបច្ច័យ 4 នឹងទេណានេះគឺជាពពៈនិមិត្តមួយដ៏អស្ចារ្យសម្រាប់ព្រះអង្គ ដែលមុននឹងព្រះអង្គបានត្រាស់ដឹងណាអញ្ចឹងខ្ញុំប្រកាសអាសូមចូលរួមបកស្រាយបន្តិចសូមព្រះមហាថែព្រះអង្គនិមន្តជ្រាបសាធុសាធុនឹងហើយញាតិញោមបើសិនជាមានឱកាសអាចសិក្សាយល់ដឹងពីចំណុចមួយនេះបន្ថែមរឹករឹងតែប្រសើរព្រោះសម្រាប់ខ្ញុំគណៈអាត្មាទាំងពីរព្រះអង្គ បើនៅអង្គហើយអធិប្បាយឲ្យច្រើនសំនួរនៅច្រើនទៀតតែគ្រាន់តែជាហេតុជាចំណុចគន្លឹះសំខាន់ដើម្បីឲ្យញោមញោមបានយល់ដូចនៅក្នុងពពៈនិមិត្តរឿងដើរចង្ក្រមលើភ្នំលិមួកអញ្ចឹងការដើរចង្ក្រមលើភ្នំលិមួករបស់ការសម្បត្តិនិមិត្តរបស់ពុទ្ធជាអម្ចាស់ក្នុងកាលនោះបើយើងអត់យល់ណាយើងឆ្ងល់ថាចុះកន្លែងមកកកុកមិនមិនទៅសបិននិមិត្តមិនទៅដើរចង្ក្រមបែរទៅជាគូរុកទៅលើភ្នំលិមួកទៅវិញឃើញទេយើងអត់យល់ទេតែតាមពិតក្នុងន័យលោកបច្ច័យថាមិនជាប់ចំពាក់ដោយគ្រឿងអមិសៈទាំងឡាយនឹងនិយាយអញ្ចឹងទៅថាគ្រឿងអមិសៈទាំងឡាយមានលៀបសការៈមានបច្ច័យ 4 មានរបស់របរផ្សេងផ្សេងទាំងអមិសៈវត្ថុទាំងឡាយដូចជារៀបរំទៅថាជាលៀបជាទ្រព្យសម្បត្តិរបស់មនុស្សលោកនឹងឲ្យតែកចិត្តព្រះអង្គឲ្យជាប់ចិត្តនៅក្នុងនឹងគឺមិនអាចជាប់ទេហើយលោកប្រៀបធៀបថាដូចជាភ្នំលិមួកអញ្ចឹងណាឃើញទេការបញ្ជាក់អធិប្បាយសេចក្តីត្រង់នេះហ្នឹងសរបញ្ជាក់ថាទ្រព្យសម្បត្តិទាំងអស់ហ្នឹងឧបមាទៅនឹងលិមួក ជារបស់ដែលស្អុយក្រុកហ្នឹងហើយហើយរបស់ដែលស្អុយក្រុកហើយហេតុអីបានថាត្រូវជារបស់នឹងវត្ថុស្អុយក្រុកឧទាហរណ៍នៅក្នុងពេលបច្ចុប្បន្នហ្នឹងអញ្ចឹងមនុស្សយើងពេលខ្លះដោយសារតែរបស់
និងសុខចិត្តធ្វើអាក្រក់សុខចិត្តធ្វើអំពើថោកទាបណាដើម្បីតែបានលាភសក្ការៈហ្នឹងអញ្ចឹងឧបមាលាភសក្ការៈហ្នឹងទៅជាលិមួកព្រោះអីព្រោះមនុស្សលោកទាំងឡាយនៅក្នុងនាមជាបុត្រជនគឺតែងតែឆ្លក់វង្វេងដោយសារតែលាភសក្ការៈហ្នឹងឯងត្រប់សម្បត្តិរបស់របរហ្នឹងឯងធ្វើឈួតធ្វើជាធ្វើចោលធ្វើអំពើផ្សេងផ្សេងដែលគេប្រើជួលអីចឹងគេទៅហើយដើម្បីតែលៀបសការៈបានពុទ្ធអង្គលោកសបិននិមិត្តហេតុដូច្នេះនៅក្នុងធម្មទេសនារបស់ខ្ញុំកណាអាត្មាទាំងពីរព្រះអង្គកន្លងមកចាប់តាំងពីឆ្នាំ2010មកនៅក្នុង2011 12 13ក៏មានធ្លាប់សម្ដែងដែរដោយសេចក្តីពុះស្ដាប៉ុន្តែមិនដឹងថានៅក្នុងលេខរៀងទីប្រមាណទេព្រោះអីនៅក្នុង YouTube នេះខ្ញុំកណ្ដាអាត្មាភាពក៏បានបង្ហោះអាប់ឡូតចូលទៅក្នុងលេខរៀងពីខែ1ខែ2ខែ3ខែ4រហូតដល់ខែ12ក្នុងឆ្នាំ2011ហ្នឹងហើយនៅមានបន្តទៀតបើអាចស្ដាប់ទៅអាចប៉ះខ្សែអាចខ្លះនិងមានការបច្ឆាវិសេចនីគ្នាតកតងរឿងសំណួរអស់ហ្នឹងច្រើនណាស់ព្រោះកាលនោះយើងវាអត់មានអីរបស់ទំនើបអីទេណាកាលនោះថតកសែតថតកសែតណាថតកសែតដោយកាលពីមុនយើងថតកសែតមកខ្សែអាត់ហ្នឹងកសែតឲ្យគួរឲ្យសោកស្ដាយដែរដែលខ្សែអាត់ហ្នឹងវាខូចអស់ច្រើនព្រោះបើយើងគិតទៅវា4 5កេះកាលណាកសែតហើយมันបានចម្លងចូលឲ្យអស់វាຕົកទៅវាត្រូវទឹកវាត្រូវអីទៅខូចខ្សែអាត់ហ្នឹងអស់ជាទូទៅសម្រាប់ខ្សែអាត់សំលេងធរដែលទេសនាហើយកម្រណាដើម្បីទុកចោលគឺសុកចិត្តយកមកនេះដល់សម័យគេទំនើបអញ្ចឹងយកមកទុកចោលនៅក្នុង YouTube ទៅឬក៏យកមកទុកចោលនៅក្នុង Facebook ទៅហើយទេសនា10ឆ្នាំមុនជាង10ឆ្នាំមុនយកមកដល់ឥឡូវនៅតែធរហ្នឹងត្រូវសម័យកាលជានិច្ចអត់ខុសទេបើគាត់ថាកាលនោះយើងវាអត់តាន់ចេះអាថតសំលេងថតអីហ្នឹងនេះចេះតែមញេណាចេះតែកូនមញេថតកូនមញេអីចឹងទៅដល់យូរទៅអាសំលេងក៏លឺវាមិនសូវល្អសំលេងធម្មតាប៉ុន្តែនិយាយទៅលងងូវាអត់សូវព្រោះមិនមែនថាព្រោះសំលេងទេគ្រាន់តែសៃអាត់ហ្នឹងវាអត់សូវច្បាស់ល្អប៉ុន្តែមកចូលមកឆ្នាំ2011មកគឺខ្សែអាត់ហ្នឹងមានរីកອດដែរបើន័យថាមានប្រដាប់ថតសលេងឬច្បាស់ល្អហើយប៉ុន្តែពី2010ចុះទៅក្រោមគឺថាចោលអស់ឡើង4 5កេះហើយញាតិញោមច្រើនណាស់ស្ដាយខ្សែអាត់សលេងហ្នឹងច្រើនមែនតែនដែលអស់ហើយដែលមិនបានរក្សាទុកឲ្យបានល្អប៉ុន្តែពី2000ចុង2010មកដល់ឥឡូវនេះគឺខ្សែអាត់រាល់សលេងទាំងអស់គឺនៅមានទាំងអស់គឺបើន័យថាពីខែប្រមាណក៏នៅមានដែរអញ្ចឹងប៉ុន្តែញាតិញោមនៅក្រៅប្រទេសក្តីនៅក្នុងប្រទេសក្តីចេះតែចង់សុំកូពីយកជាសម្លេងយកទៅទាំងអស់អាត្មាប្រាប់ថាឥឡូវនេះពិបាកមកកូពីញោមចូលទៅក្នុង YouTube ទៅស្ដាប់ទៅនឹងឲ្យមានទាំងអស់នៅក្នុង Channel ដែលជាផ្លូវការរបស់ខ្ញុំណាអាត្មាភាពហ្នឹងគឺមានការអាប់ឡូតចូលទៅតាមខែនីមួយនីមួយហើយมันបាត់ធរមួយណាទេនៅក្នុងការដែលសម្ដែងហើយតាមផ្ទះញាតិញោមអីក៏ច្រើនដែរកាលនោះ2010 11 12ហ្នឹងយើងគិតទៅមួយថ្ងៃ4 5គ្រែណាហ្នឹងហើយច្រើនណាស់អញ្ចឹងញាតិញោមដែលធ្លាប់ស្ដាប់ហើយដល់អញ្ចឹងមើលខែ1ខែ2ឬខែ3ឆ្នាំ2011កាលហ្នឹងបុណ្យផ្ទះឯងដែរនៅឯណាចូលរត់ទៅក្នុងខែហ្នឹងទៅញោមណាអាចជួបខ្សែអាត់ធរអាត្មាចាំអស់ទេព្រោះអ្នកទេវាច្រើនដែរយូរឆ្នាំដែរហើយតែវាសល់សំលេងច្រើនអញ្ចឹងដូចរឿងសបិននិមិត្តហ្នឹងដូចគ្នាអញ្ចឹងតាល់តែស្ដាប់ផងតាល់តែមកមើលរូបគំនូរបានយើងដឹងថាអូលក្ខណៈពិសេសអញ្ចឹងបានគេគូរូបសបិននិមិត្តទាំង5ប្រការដែលជាសបិននិមិត្តរបស់ព្រះមហាបុរសពុទ្ធអង្គមុនការត្រាស់ដឹងរបស់ព្រះអង្គនឹងផងឥឡូវចូលមកសំណួរទី120ព្រះអនុថែដ៏មានអាយុនៅក្នុងមហាសបិនទាំង5ហ្នឹងតើដែលរៀបរាប់បំពេញមិញនេះដែលអនុថែរៀបរាប់រឿងសបិនលើភ្នំលិមូរឿងសត្វទាំងឡាយមកពីទឹះទាំង4មកអីចឹងទៅព្រះអង្គយកភ្នំយកមកកើយអីចឹងទៅតើនរណាអ្នកទាយឲ្យព្រះអង្គបានដឹងរឿងរ៉ាវនេះមាននរណាជាអ្នកទាយឲ្យព្រះអង្គដែរបានឬក៏ព្រះអង្គជ្រាបឲ្យព្រះអង្គអីឬក៏យ៉ាងម៉េចសុំព្រះអនុថែមេត្តាវិសេចនីបើពិត
ព្រះមហាថាដ៏ចម្រើនចំណុចនេះតាមពិតទៅគ្មានអ្នកណាទាយឲ្យព្រះអង្គទេព្រោះអីព្រោះព្រះអង្គនៅតែមួយព្រះអង្គឯងសំបីតែបញ្ចវគិទាំង5រូបក៏រត់ចោលព្រះអង្គបាត់ទៅហើយហើយព្រះអង្គគង់នៅនឹងឧរុវេលាសេនានិគមហ្នឹងគឺព្រះអង្គគង់នៅតែមួយព្រះអង្គឯងទេអត់មានអ្នកណានៅជិតព្រះអង្គទេហើយនៅពេលដែលព្រះអង្គបាននៅសបិននិមិត្តមុននឹងព្រះអង្គត្រាស់ដឹងនេះគ្មានអ្នកណាទាយឲ្យព្រះអង្គទេតែព្រះអង្គទ្រង់សន្និដ្ឋានដោយព្រះអង្គឯងផ្ទាល់តែម្ដងណាគឺព្រះអង្គទ្រង់សន្និដ្ឋានថាព្រះអង្គនឹងបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណណាព្រះអង្គគឺទ្រង់ដឹងដោយខ្លួនឯងណាព្រះអង្គនឹងបានត្រាស់ដឹងជាប្រកបណាហើយបើយើងគិតថាអត់មាននរណាទាយឲ្យព្រះអង្គដឹងដោយខ្លួនឯងនេះតើវាយ៉ាងណាតាមពិតបើទោះបីជាអ្នកណាមកទាយឲ្យព្រះអង្គក៏ប្រាជ្ញាមិនលើសពីព្រះអង្គដែរណាព្រោះអីព្រោះសំបីព្រាមសំបីអាចារ្យគឺព្រះអង្គបានរៀនចេះចប់អស់ហើយអញ្ចឹងបញ្ញារបស់ព្រះអង្គនឹងជ្រាលជ្រៅអញ្ចឹងព្រះអង្គអាចសន្និដ្ឋានដោយខ្លួនព្រះអង្គឯងថាទៅតាមសបិននិមិត្តមួយមួយហ្នឹងថាព្រះអង្គគឺពិតជាបានត្រាស់ដឹងជាព្រះពុទ្ធពិតប្រាកដណាដោយដែលបានរៀបរាប់សពគ្រប់ប្រការឲ្យនៅក្នុងសបិននិមិត្តខាងលើណាណាអញ្ចឹងខ្ញុំប្រកាសណាឆ្លើយប៉ុណ្ណេះសូមព្រះមហាថេរនិមន្តជ្រាបសាធុកអនុថេរសាធវោអស់លោកអ្នកសប្បុរសទាំងឡាយចឹងបានន័យថាគ្មាននរណាទាយឲ្យព្រះអង្គទេគឺព្រះអង្គលោកដឹងខ្លួនលោកតែម្ដងនៅក្នុងសបិននិមិត្តហ្នឹងតែពេលដែលយើងមើលរឿងរ៉ាវព្រះអង្គមើលការសបិននិមិត្តដែលយើងចាត់ទុកថាជាការសន្និដ្ឋានមួយត្រូវយើងក៏ធ្លាប់សបិននិមិត្តដែរញាតិញោមក៏ធ្លាប់សបិនដែរមុននឹងតាំងកោឲ្យសសពឃើញនៅនេះសសពឃើញនៅនោះពេលខ្លះឲ្យនរណាមកកាត់ក៏ពិបាកដែរយើងកាត់ខ្លួនយើងទៅព្រះអង្គកាត់ខ្លួនលោកដែរហ្នឹងប៉ុន្តែគាត់ថាបញ្ញាយើងវាមិនដូចបញ្ញាព្រះអង្គប៉ុន្តែសបិនខ្លះវាមិនមែនទៅជារឿងពិតក៏យើងក៏គួរកុំផ្ដេកផ្ដួលតែសម្រាប់ព្រះពុទ្ធអង្គលោកសបិននិមិត្តនេះគឺមិនមែនមានតែព្រះអង្គសមណគោដំទេណាគ្រប់ព្រះពុទ្ធទាំងអស់មុនការត្រាស់ដឹងគឺតែងតែមានសបិននិមិត្តអញ្ចឹងឯងតើប៉ុន្តែយើងឥឡូវនេះពេលខ្លះសបិនទៅយកទៅមកកាត់ចាក់កតុយលេខទៅវិញទេមិនមែនសបិនទៅឃើញការត្រាស់ដឹងអីទេទៅកាត់ចាក់អីកតុយលេខអីចឹងទៅហ្នឹងហើយហើយថ្ងៃខ្លះដូចអត់យល់សពដល់វឹកចាក់មែនទែនអត់ចាំបាច់យល់សពទេហ្នឹងគាត់ឃើញឡានលេខឡានផ្លែកមកក៏កាត់ចាក់ដែរណាអាហ្នឹងកណ្ដាលនិយាយរឿងអ្នកអត់យល់សពថ្ងៃខ្លះដេកអត់យល់សពខឹងទៀតអត់មានសល់លេខមកយកវិញតាមពិតអាការអត់យល់សពហ្នឹងសុខភាពល្អតាគណាហ្នឹងហើយតែតទៅពេលគាត់អត់យល់សពគាត់ទៅខឹងអត់យល់សពហ្នឹងវាកើតចេញពីភាពរវើរវាយយន្តការទៅឈាមដើរអត់ស្រួលបេះដូងដើរអត់ល្អធ្វើឲ្យយល់សពហ្នឹងណាប៉ុន្តែវឹកចាក់មែនតើគំថាឡើយអត់យល់សពគំថាឡើយយល់សពសំបីតែអ្នកចិត្តខាងស្លាប់ហ្នឹងក៏យកអាយុគេយកមកកាត់ចាក់ដែរស្លាប់គេចាក់បានមកគោកចាក់ត្រូវមកគោកហើយយូរទៅយូរយូរទៅនាំមានជឿយូរយូរទៅខកចិត្តហ្នឹងបងទាំងកាលបានម៉ែអីស្លាប់ងាចាក់ទុយលេសទៅជាចឹងនេះនិយាយពេលខ្លះរឿងហ្នឹងវាមានពិតចឹងមែនណាញាតិញោមស្លាប់កាត់ចាក់ទុយលេសហ៎បងចាក់ត្រូវជេគេថាខ្មោចងាប់ហ្នឹងចឹងណៃហ្នឹងហើយដល់ពេលចាក់ត្រូវបានឲ្យមានអ្នកងាប់ទៀតណាអញ្ចឹងទៅបងអញ្ចឹងនៅក្នុងសំណួរទី120នេះគឺព្រះអនុថេរបានបញ្ជាក់រៀបរាប់ហើយនៅក្នុងសំណួរបន្តព្រះអនុថេរនៅត្រង់សំណួរទី121តើព្រះសម្មាសម្ពុទ្ធជាអម្ចាស់នៃយើងបានត្រាស់ដឹងពេលដែលព្រះពុទ្ធអង្គទ្រង់បានត្រាស់ដឹងតើព្រះអង្គទទួលមធុបាយះអំពីស្ត្រីណាហើយនាងនឹងឈ្មោះអីហើយជាកូនរបស់អ្នកណាហើយនាងនឹងនៅស្រុកណានឹងនាងនឹងគឺពេញនិយមណាស់អញ្ចឹងសូមអនុថេរមេត្តាវិសេចនីតាមការគួរណាសូមនិមន្តបាទសូមអរព្រគុណព្រះមហាថេរសូមញាតិញោមពុទ្ធបរិស័ទបាទណាជ្រាបតកតងនឹងសំណួរ121នេះគឺព្រះអង្គមុននឹងបានត្រាស់ដឹងណាបានន័យថាពេលល្ងាចគឺព្រះអង្គទ្រង់បាននៅសបិននិមិត្តណាភ្លឺឡានហ្នឹងគឺព្រះអង្គក្រោយពីសបិននិមិត្តហើយព្រះអង្គទ្រង់សន្និដ្ឋាននៅសបិននិមិត្តមួយមួយខ្លួនព្រះអង្គហើយហ្នឹងក៏ព្រឹកហ្នឹងណាព្រឹកហ្នឹងគឺព្រលឹមឡើងហ្នឹងព្រះអង្គទទួលបាននៅមធុបាយះអំពី
ធីតាម្នាក់ឈ្មោះហៅថាសុជាតាចឹងណាសុជាតាហ្នឹងព្រោះញាតិញោមអ្នកកាន់ពុទ្ធសាសនាហ្នឹងគឺញោមខ្លះហ្នឹងស្រឡាញ់ឈ្មោះហ្នឹងតាំងពីនៅកមុំខ្លួនឯងឈ្មោះផ្សេងឯងតែដល់ទៅពេលនឹកឃើញថាខ្ញុំបើសិនតែបានកូនបានកូនស្រីមកនឹងដាក់ឈ្មោះថាសុជាតាហ្នឹងណាទីមួយឈ្មោះហ្នឹងព្រោះទី2បើយើងគិតតាមប្រវត្តិហ្នឹងនាងគឺជាអ្នកដែលបានថ្វាយនៅទៀនបានថ្វាយនៅទៀនមុនគេបងអស់មុនពេលព្រះអង្គត្រាស់ដឹងគឺមានន័យថាគ្រាន់តែព្រះអង្គបានទទួលចង្ហាន់របស់នាងហើយគឺក្រោយមកហ្នឹងអត់មានទទួលចង្ហាន់របស់អ្នកណាទៀតទេគឺព្រះអង្គបានត្រាស់ដឹងតែម្ដងណាអញ្ចឹងនាងហ្នឹងឈ្មោះហៅថាសុជាតាហើយយើងធ្លាប់បានស្ដាប់ប្រវត្តិរឿងរ៉ាវហើយដែលនាងធ្លាប់ធ្វើការបន់ស្រន់នៅនឹងដើមជ្រៃហ្នឹងណាថានាងប្រាថ្នាថាសូមឲ្យបានប្តីចិត្តធម៌ជាតកោស្មើគ្នាសូមឲ្យបានកូនប្រុសមុនអញ្ចឹងសេចក្តីប្រាថ្នារបស់នាងបានសម្រេចចឹងឆ្នាំពេលដែលបានសម្រេចហើយនាងថ្វាយរាល់ឆ្នាំតាំងពីនាងបានសេចក្តីសម្រេចចឹងឆ្នាំដែលនាងថ្វាយក្នុងពេលដែលជួបព្រះបរមពុរិស័ទហ្នឹងគឺជាឆ្នាំទី16នៃការថ្វាយចង្ហាន់រៀងរាល់ឆ្នាំរបស់នាងសុជាតាហ្នឹងឯងនាងសុជាតាគឺជាធីតារបស់កុដុម្ពីម្នាក់ឈ្មោះហៅថាសេនកុដុម្ពីនៅនឹងស្រុកសេនានិគមនាឧរុវេលាប្រទេសនឹងឯងសូមព្រះមហាថៃនិមន្តជ្រាបសាធុអញ្ចឹងនាងម្នាក់ហ្នឹងគាត់ឈ្មោះសុជាតាក៏ញាតិញោមឈ្មោះហ្នឹងច្រើនណាស់ញាតិញោមឯថ្មធ្លាប់ទេសនារឿងនាងសុជាតាមានប្រមាណអ្នកនាងសុជាតាហ្នឹងគាត់ធ្វើអីខ្លះអញ្ចឹងនាងសុជាតាពុទ្ធសជាតាហ្នឹងសម័យពុទ្ធកាលហ្នឹងមានច្រើនអ្នកហ្នឹងហើយ Facebook របស់យើងវាយឈ្មោះសុជាតាចាញ់ច្រើនណាអញ្ចឹងសុជាតាមួយសុជាតាថ្វាយបាយះសុជាតាមួយទៀតប្រពន្ធរបស់ព្រះអិនមេកមាននុបគណាសុជាតាមួយទៀតនោចៅស្រីរបស់លោកយាយភាសាខាគណាសុជាតាមួយទៀតជាប្រធេរីមួយទៀតមានសុជាតាមួយទៀតហ្នឹងហើយអញ្ចឹងញោមអាចស្វែងរកឈ្មោះសុជាតាហើយទេសនាដោយអាត្មាភាពហ្នឹងនៅក្នុង YouTube អាចស្វែងរកបានហើយចូលទៅស្ដាប់រឿងនាងសុជាតាហ្នឹងអាត្មាលំអិតរឿងម្នាក់តើនាងហ្នឹងនៅណាខ្លះនេះគាត់ថាជាហេតុដើម្បីឲ្យញោមបានយល់ថានាងហ្នឹងគឺបានបាយះមុនគេថ្វាយចំពោះព្រះសម្មាសម្ពុទ្ធហើយការត្រាស់ដឹងរបស់ព្រះពុទ្ធអង្គហើយបើនិយាយអំពីកលែងដែលនាងនឹងនៅគឺនៅខាងស្រុកសេនានិគមហ្នឹងហើយក្នុងអូរុវេលាប្រទេសឬអូរុវេលាសេនានិគមហ្នឹងឯងហើយជាធីតារបស់សេនកដំពីហ្នឹងហើយជាធីតារបស់សេនកដំពីបានជាកូនស្រីហើយរាល់ថ្ងៃហ្នឹងបើយើងទៅដល់ពុទ្ធគយាគឺនៅក្បែរពុទ្ធគយាហ្នឹងឯងនឹងរំលងស្ទឹងមួយមកយើងមកដល់ផ្ទះរបស់នាងសុជាតាហើយហ្នឹងហើយហើយមានកលែងដើមរាំងដើមអីដែលយើងអាចទៅឧបកិច្ចតែបនស្រន់កាលសម័យនោះហើយយើងទៅមានកលែងមានអីច្រើនណាស់ញាតិញោមធ្លាប់ជួយទៅនឹងដឹងហើយរឿងរ៉ាវនេះចូលមកក្នុងសំណួរទី122ព្រះអនុថែដ៏មានអាយុថាចុះបាយះនោះព្រះអង្គបានពូតទាំងអស់ហ្នឹងបើគិតជាពំនូតវិញតើមានប្រមាណពំនូតហើយព្រះអង្គសោយនៅកន្លែងណាលុះសោយរួចហើយព្រះអង្គធ្វើដូចម្ដេចទៀតក្នុងកាលនោះសូមព្រះអនុថែមេត្តាវិសេចនីតាមកាលគួរណាបើប៉ិតព្រះមហាថែដល់ចម្រើននៅពេលដែលព្រះអង្គបានទទួលនៅមធុបាយះដែលនាងសុជាតាយកមកថ្វាយដោយដាក់នៅក្នុងភាជន៍មាសហ្នឹងហើយព្រះអង្គយកមកពូតហ្នឹងជាពំនូតហ្នឹងប៉ុនក្របថ្នោតបានរហូតដល់ទៅ49ពំនូតហើយព្រះអង្គទ្រង់សោយហ្នឹងគឺសោយនៅក្បែរស្ទឹងនេរញ្ជរាណាគឺសោយតរទៅអស់មកពេលហ្នឹងគឺព្រះអង្គទ្រង់សោយអស់49ពំនូតហ្នឹងតែម្ដងហើយប៉ុនក្របថ្នោតយើងគិតមើលមិនតិចទេច្រើនគួរសមដែរបងប៉ុន្តែព្រះអង្គគឺទ្រង់សោយអស់សត្វទាំង49ពំនូតហ្នឹងនៅនឹងមាត់ស្ទឹងនេរញ្ជរាព្រះអង្គសោយស្រេចហើយព្រះអង្គទ្រង់ក៏ចោះទៅកាន់មាត់ស្ទឹងនៃរញ្ជរាហ្នឹងចោះទៅហ្នឹងគឺទៅដល់ចោះទៅប្រហែលជាត្រឹមជង្គង់របស់ព្រះអង្គក៏ទ្រង់យកថាសមាសនោះ
ណាចោះទៅកាន់នៅក្នុងទឹកស្ទឹងនឹងហើយព្រះអង្គក៏ទ្រង់បណ្ដែតនៅថាសមាសនឹងមុនពេលដែលព្រះអង្គដាក់ថាសដល់ទឹកហើយមុននឹងព្រះអង្គប្រឡែងថាសនឹងព្រះអង្គទ្រង់អធិដ្ឋានថាប្រសិនបើអាត្មាអញបានត្រាស់ដឹងជាព្រះពុទ្ធនៅក្នុងថ្ងៃនេះមែនសូមឲ្យថាសមាសនេះអណ្ដែតបច្រាស់ទឹកតែបើសិនជាមិនបានត្រាស់ដឹងទេសូមឲ្យអណ្ដែតទៅតាមបដោយទឹកចុះព្រះអង្គទ្រង់អធិដ្ឋានរួចហើយក៏លែងថាសនោះទៅថាសនឹងអណ្ដែតចេញពីព្រះអង្គនឹងគឺអណ្ដែតបច្រាស់ទឹកគណៈក្រិនតែប្រឡែងថាសនឹងអណ្ដែតចេញពីព្រះអង្គនឹងគឺអណ្ដែតបច្រាស់ទឹកអស់រយៈកាលជា80ហັດថាសនឹងក៏លិចចុះទៅក្រោមទៅទង្គិចគ្នាគណៈទៅទង្គិចគ្នានឹងឮទៅដល់កាលនីគណៈដែលនៅនឹងស្ទឹងនៃរញ្ជរានោះពេលទង្គិចគ្នាហើយក៏ថាសនឹងទៅត្រោពីក្រោមថាសមាសរបស់ប្រពុត3ព្រះអង្គមុនពីបុរាណគណៈនេះទៅសោកពីក្រោមនឹងតែម្ដងនេះតាមសេចក្តីដែលលោកបានបញ្ជាក់នៅក្នុងពុទ្ធប្រវត្តិនឹងមកសូមព្រះមហាថេរព្រះអង្គនិមន្តជ្រាបសាធុអនុថេរដែលមានអាយុញោមញាតសប្បុរសទាំងឡាយអញ្ចឹងបាយ៉ាស់ហ្នឹងបើគិតជាពំលូត49ពំលូតណែហើយមកពំលូតហ្នឹងក៏ប៉ិនគ្រាប់ស្នោតហើយលោកសោយម្ដងអស់ប៉ិនឯលោកសោយម្ដងអស់ក៏អត់បានសោយអស់49ថ្ងៃដែរណាតាមរឿងរ៉ាវរឿងអញ្ចឹងហើយបើគិតទៅព្រះអង្គអត់អាហារយូរដែរហើយគណាសោយម្ដងហើយតែហ្មងហ្នឹងហើយបើយើងគិតទៅណាប៉ិនគាត់ថាបើយើងគិតពីពុទ្ធញាណរបស់ព្រះអង្គវិញភាពដ៏អស្ចារ្យវិញ49ថ្ងៃក្រោយមកគឺព្រះអង្គអត់មានសោយទេគឺបានន័យថា7សប្តាហ៍ក្រោយមកហ្នឹងគឺរស់ទៅដោយសោយវិមុតសុខហើយក្នុងពេលនោះហ្នឹងហើយហើយដែលសบายចិត្តបំផុតរបស់នាងសុជាតាហ្នឹងគាត់ក្រោយមកបានគាត់សบายចិត្តគាត់ថាដឹងថាព្រះអង្គហើយសោយរបស់នាងហើយនឹងក្នុងការត្រាស់ដឹងហើយគាត់សប្បាយចិត្តច្រើនណានាងសុជាតាបើគិតទៅការសន្សំបុណ្យរបស់នាងហ្នឹងមហាអស្ចារ្យហើយនាងសុជាតានឹងមួយហើយនឹងនាយចន់នោះមួយដែលលោកបានសោយចង្ហាន់ហើយត្រង់ព្រះនិព្វានអញ្ចឹងនៅក្នុងវគ្គនេះត្រង់សំណួរទី122នេះគឺសំការវេលានឹងចប់នៅក្នុងវគ្គនេះដូច្នេះហើយខ្ញុំកណាអាត្មាភាពទាំងពីរព្រះអង្គបច្ឆាវិសេចនីមានការលើសលួសខ្វះខាតសេចក្តីណាមួយមិនសមរម្យសូមអស់លោកសប្បុរសទាំងឡាយមេត្តាខន្តីអភ័យទោសប្រគេនជូនបុណ្យកុសលប្រគុណម្ចាស់អស់លោកទាំងអស់សូមបានសុខបានចម្រើនប្រាថ្នាយ៉ាងណាសម្រេចដូចក្តីប្រាថ្នាព្រោះសូមអនុមោទនា